សិក្សាអំពី scaling option scaling option គឺជាការកំណត់ទំហំបង្រីកបង្រួមឯកសារទាំងមូលឲ្យតូចប៉ុនក្រដាស់ A4 ដើម្បីព្រីនចេញជាឯកសារបាទអញ្ចឹងយើងមើលការប្រើប្រាស់នេះអញ្ចឹងយើងឧទាហរណ៍ថាយើងមានទិន្នន័យប៉ុណ្ណឹងអញ្ចឹងយើងសាកចុច print preview មកបាទអញ្ចឹងយើងមើលឯកសារយើងវាមើលឃើញត្រឹម Photoshop នេះទេនេះអញ្ចឹងយើងចុច home វិញអញ្ចឹងមើលឯកសារយើងវាដាច់បាទពី cell នេះទៀតនេះអញ្ចឹងវាត្រឹមចុចនេះបានន័យថាត្រឹមមួយ page ទេអញ្ចឹងអានេះវាចេញក្រៅអញ្ចឹងយើងត្រូវចេះបង្រួមបាទ scale ហ្នឹងឲ្យតូចដើម្បីពេញមួយក្រដាស់តែម្ដងអញ្ចឹងទី1គឺយើងចុចលើពាក្យថា page layout រួចយកពាក្យនេះ page setup dialog box បន្តមកទៀតគឺយើងមើលនេះ scaling នេះអញ្ចឹងមានន័យថា 100% អញ្ចឹងមានន័យថាវាសាយវាបាទដាច់អញ្ចឹងយើងអាចយកត្រឹមឧទាហរណ៍ថា90រួចចុច OK អញ្ចឹងបានន័យថាចូលបានមួយទៀតហើយនៅសល់មួយទៀតអញ្ចឹងយើងអាចคลิกលើនឹងមកតម្លាក់យកត្រឹមតែ80 OK អញ្ចឹងបានន័យចូលអស់តែម្ដងនេះអញ្ចឹងបន្តខ្មៅនេះយើងចុច print view មកយើងពេលហ្នឹងឃើញ print មកវាចេញអស់តែម្ដងយើងចុច home វិញមករួចយើងមើលនៅក្នុង page setup page layout ហ្នឹងត្រង់ page setup នេះគឺយើងអាចមិនចាំបាច់រើ80នាំយូរទេយើងអាចចុចនេះ fit to page នេះអញ្ចឹងយើងចាំបានប្រហែល page អញ្ចឹងឧទាហរណ៍យើងបោះយើងដើមគឺ 100% អញ្ចឹង OK មកវាដាច់2អញ្ចឹងយើងអាចចុចលើ page setup ហ្នឹង click លើ fit to page នេះមកបន្តមកទៀតក្រដាស់យើងគឺ A4 រួចចុច OK មកអញ្ចឹងពេលហ្នឹងយើងចុច print preview មកអញ្ចឹងពេលហ្នឹងវាចូលឲ្យអស់តែម្ដងអញ្ចឹងបើយើងគិតជាភាគរយនៅក្នុង page layout ហ្នឹងគឺវា 78% គឺវាអូតូឲ្យអស់ឲ្យយើងតែម្ដងបាទអញ្ចឹងក្រោយពីយើងចេះជ្រើសរើសហ្នឹងហើយយើង OK ទៅគឺយើងមើលក្នុង print preview នេះអញ្ចឹងពេលវាអត់ដាច់ចេះទេគឺយើងអាច print បានធម្មតាហើយ